បើសិលគ្មានមិនល្អទៀនមានមាយាសិលសុទ្ធាជាជាយឋានបានចិត្តស្ងប់សិលបញ្ញាជម្រះគ្នាជាគូគប់គូមានភពអរិយទ្រព្យជាប់ទុកហងមើលណមហាមេឃពេញពេកដោយទឹកធ្លាក់មកសន្ធឹកធាទឹកមេឃាតែនៅមិនដូចទឹកចិត្តសទ្ធាបញ្ញធារាគ្រាស្ដាប់ព្រះធម៌ភ្លៀងបន់ធ្លាក់ចូលជាវណ្ណចិត្តភ្លៀងទឹកអំរិតព្រះធម៌អត់ល្អអបនិស័យជួបថ្លៃព្រះធម៌ដួងចិត្តត្រេកអរសូមពួរអមតៈគូស្នេហាមិនបានសាងសក្តីសុខសក្តីទុកមិនបានសាងរឿងចិត្តក្តៅនៅម្នាក់ឯងមិនបានសាងរឿងសៅដៅអ្វីអ្វីនៅលើផ្លូវចិត្តសាងខ្លួនឯងស្ដាច់នាខំរក្សាឧបោសថសិលដើម្បីបានកើតមកជាមនុស្សបានបួសនិងបំពេញគុណបុណ្យបារមីឲ្យក្រៃលែងទេវតាព្រះព្រំប្រាថ្នាអត្តភាពជាមនុស្សដើម្បីបានប្រព្រឹត្តព្រហ្មចរិយធម៌បដិបត្តិធម៌រួមចំណែកថែរក្សានៅព្រះពុទ្ធសាសនាដង្ហែព្រះពុទ្ធអង្គនិងដើម្បីសាវកពោធិញ្ញាណបច្ច័យកពោធិញ្ញាណសម្មាសម្ពោធិញ្ញាណសត្វនរៈប្រាថ្នាឲ្យបានកើតជាមនុស្សនិងបានដឹងពាក្យពោលរបស់ស្មោមនិងពាក្យពោលរបស់អ្នកប្រាជ្ញបានសមាទានសិលនិងបំពេញបុណ្យផ្សេងផ្សេងទៀតឲ្យច្រើនមនុស្សច្រើនប្រាថ្នាធ្វើអ្នកមានទ្រព្យដើម្បីបង្អួតបង្អរដើម្បីកុំឲ្យខ្មាស់គេនិងបានសាបសោយកាមគុណថ្ងៃនេះឧបោសថសិលស្មើនេះកន្លងបឋមយាមនៃរាត្រីពេលសម្រាកសម្រានសូមបានបុណ្យថែរក្សាពេលភ្ញាក់ក្នុងបច្ឆមយាមធ្វើកិច្ចនមស្ការធ្វើឲ្យមានលោកបាលធัวគ្រប់គ្រងរក្សារាត្រីមួយដល់ចម្រើនសាធុសាធុសាធុតែងរូបឲ្យគេបានស្នែស្នាត់កុំភ្លេចតែងចិត្តខ្លួនឯងផងដួងចិត្តស្ម័គ្រស្មោះក្រៃកន្លងនៃបនិតរួមឆ្លងជាតិហូហែតើអ្នកណាដែលថានៅមិនទៅនោះទោះបីស្មោះស្រឡាញ់អោបក្រសោបថែគង់ថ្ងៃមួយរញ្ជួយចិត្តប្រត់គូស្នេហ៍គឺមានតែម្នាក់ឯងគាត់វត្តដាក់អើយញាតិមិត្តល្អអើយយើងនៅអាស្រ័យក្នុងជាតិនេះយូរប៉ុន្មានទៀតទៅយើងនឹងត្រូវលាចាកគ្នាទៅហើយគូប្រញាប់រៀងរៀងខ្លួនអប់រំចិត្តទទួលការពិតជំនួសការខឹងស្អប់អ្វីអ្វីទាំងអស់គង់តែភ្លេចភ្លេចឲ្យហើយគង់តែចោលចោលឲ្យហើយមកតែព្រាត់កាត់ចិត្តឲ្យហើយសាងបុណ្យខ្លួនឯងតាន់ពេលរស់នៅល្អជាងស្លាប់ទៅកូនចៅឧទ្ទិសឥទាំងវោញាតីនាងហោតុសុខេតាហោនតុញាតយោបេដកលេខ56ទំព័រ4បើថាមិនខ្វល់ក្រោយពីស្លាប់មិនយល់អំពីបុណ្យបាបអ្វីទេនោះចុះដូចម្តេចបានជាខ្វល់ខ្វាយក្នុងបច្ចុប្បន្ននេះតើខ្លួនយើងជាអ្នកសោយអារម្មណ៍ឬក៏ទួវេទនាបរមត្ថយើងអ្នកដឹងរឿងក្នុងលោកឬវិញ្ញាណជាទួដឹងអារម្មណ៍ក្រន្តែបច្ចុប្បន្នវង្វេងនឹងការពិតទៅហើយនៅមិនដឹងថាខ្លួនល្ងងទៀតហើយមកបដិសេធអ្វីដែលខ្លួនឯងមិនដឹងនោះថាមិនមានអីចឹងឬបច្ចុប្បន្ននេះមានសុខមានទុក្ខមានឈឺមានជាមានចិត្តមានឧបត្តវន្តរាយមានអកុសលវិបាកដូច្នេះអ្វីៗទៀតតែកាលណាមានហេតុមានបច្ច័យក៏រមែងកើតមានឡើងតាមច្បាប់ធម្មជាតិ
ដូចក្តៅត្រជាក់មានភ្លៀងគោរន្ទះមានព្រៃភ្នំទន្លេសមុទ្រដូច្នោះឯងគូគ្រងអាចលែងលះគ្នាបានយ៉ាងណាបញ្ញខណ្ឌនេះក៏អាចលែងលះបានដូច្នោះដែរប៉ុន្តែត្រូវមានវិបស្សនាឃើញទោសបញ្ញខណ្ឌថាជាអ្នកសម្លាប់ជាភារៈជារោគនឹងឃើញការអស់តណ្ហាអស់ទុក្ខថាជាព្រះនិព្វានបរមសុខ